ញ្ញាណក៏បញ្ចុះប្រិមត្តអ្នកស្ដាប់ចិត្តទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអេពីសូតញុចិត្តហើយបាទសំឡេងនៅអត្ថបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្ថបទទី1ពុទ្ធោអើយនៅកណ្ដាលចំការដំឡូងមីប៉ះតែឃើញសាកសពបរិបត្តិអ្នកសតតែក្រុងឆ្អឹងដែលបាត់ខ្លួនជាងមួយខែទៅហើយបាទប្រិមត្តនេះ គឺតើតើនឹងជំវិញករណីដែលបានកើតឡើងទៅលើបរិបត្តិអ្នកបាទវ័យក្មេងដែរនោះទេបានស្លាប់បាត់បង់ជីវិតគួរឲ្យអាសូរដោយនៅសល់តែក្រុងឆ្អឹងតែប៉ុណ្ណោះបាទបាទទីទៀតយើងមកតាមដានលំអិតបន្ថែមតបទី2ចូលរួមត្រេកអរផងទីបំផុតអ្នកនាងលើពីយ៉ាចំរាកូនអូនតនតនបានជោគជ័យហើយបាទប្រិមត្តនេះគឺតើតើនឹងដំណឹងល្អគឺអ្នកនាងលើពីយ៉ា កាលពីម្សិលមិញនោះបានទៅដល់មន្ទីរពេទ្យដើម្បីត្រៀមសម្រាប់កូនបាទឡានីឃើញថាសុខភាពល្អទាំងម្តាយទាំងកូនបាទសុខភាពល្អសម្រាប់បានជោគជ័យបញ្ចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទបាទតាំងពីនេះដូចតទៅពុទ្ធោអើយនៅកណ្ដាលចំការដំឡូងមីមានគេប្រតែឃើញសាកសពបរិមត្តអ្នកសតតែក្រុងឆ្អឹងដែលបានបាត់ខ្លួនជាងមួយខែទៅហើយខេត្តបាត់ដំបងសាកសពបរិមត្តអ្នកត្រូវបានគេប្រតែឃើញសតតែក្រុងឆ្អឹងនៅកណ្ដាលចំការដំឡូងមី
ដែលសមាជិកពុំតាន់សន្និដ្ឋានបែបណានោះទេព្រោះខាងមន្ត្រីបច្ចេកទេសកំពុងតែពិនិត្យនៅឡើយបើយោងតាមសារព័ត៌មានបាត់ថងបានអ្នកដឹងថាសាកសពដែលគេប្រតាឃើញតែក្រុងចាំងនោះត្រូវបានគេស្គាល់ឈ្មោះថាយុនរីណាភិប្រុសអាយុ
ៅពីក្រុងចាំងសពប៉ុន្តែបើតាមប្រភពព័ត៌មានបឋមចុងក្រោយត្រូវបានគេបង្ហាប់ឲ្យដឹងថាជនរងគ្រោះមានបាក់ភ្លើងមួយចំហៀងដែលគេសង្ស័យថាអាចជាអំពើករណីឃាតកម្មសម្លាប់រួចដាក់យកសពទៅបោះចោលនៅក្បែរជើងភ្នំនោះតែម្ដងបាទប្រិមិត្តនេះគឺតើត្រូវនឹងហេតុការណ៍ដែលបានកើតឡើងទៅលើបរិះបីក្មេងម្នាក់បាទចាត់រៀបការទៅហើយបែរជាជប់រឿងរ៉ាវដ៏មនុស្សស្មានបាទឆ្លាប់យ៉ាងអាសូរបាទនៅសល់តែក្រុងឆ្អឹងចឹងបានថាគួរតែប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅពេលដែលយើងចាត់រៀបការហើយបាទកុំទៅណាអីឆ្ងាយហើយយើងសង្ឃឹមថាសមត្ថកិច្ចនឹងស្រាវជ្រាវមើលថាតើករណីអីឲ្យប៉ិតប្រកាសជាករណីឃាតកម្មឬក៏បាទអត្តឃាតខ្លួនឯងអរគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតចូលរួមត្រេកអរផងទីបំផុតអ្នកនាងលើបរិយ័តសម្រាប់កូនបានជោគជ័យហើយជាក់ថាពុកម៉ែបងប្អូនជាច្រើនបានស្គាល់ហើយអ្នកអំពីតារា Facebook អ្នកនាងលើបរិយ័តដែលអ្នកដែលជាអ្នកលក់លេដល់ល្បីឈ្មោះមួយរូបមានរូបសម្រស់ស្រស់ស្អាតមានលុយលានផ្ទះវីឡាជាពិសេសមានមុខចំនួនច្រើននៅក្នុងដៃថែមទៀតផងសូមរលឹកបន្តិចផងដែរថាអ្នកនាងធ្លាប់បានរៀបការម្ដងទៅហើយប៉ុន្តែលែងលះគ្នាវិញដោយបន្សល់នៅកូនស្រីដ៏គួរឲ្យស្រឡាញ់គឺអូនតែនតែនមិនបានប្រមាណផងស្រាប់តែអ្នកនាងលើបរិយាបានស្គាល់កំឡោះរូបសង្ហាម្នាក់មានមុខងារជាមន្ត្រីប៉ូលីសគឺលោកហេងកំហៀងក្នុងនោះដែរក្រោយពីស្វែងយល់ចិត្តគ្នាមួយរយៈខ្លីមកអ្នកទាំងពីរបានសម្រេចចិត្តចូលរោងការតាមប្រពៃណីបានសម្រេចចិត្តចូលរោងការជាមួយគ្នាតាមប្រពៃណីខ្មែរហើយដែលកម្មវិធីដ៏អធិកអធមមួយនេះត្រូវបានរៀបចំធ្វើឡើងនៅឯកេហដ្ឋានខាងស្រីដែលស្ថិតនៅភូមិព្រែករាំងសង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅខេត្តកណ្ដាលកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2022កន្លងផុតទៅថ្មីៗនេះតួយ៉ាងក្រោយរៀបការមួយគេឃើញអ្នកទាំងពីរបង្ហាញស្នាមញញឹមក្តីសុខក្នុងគ្រួសារដ៏តូចមួយរបស់ខ្លួនជាពិសេសជាមួយតែនតែនកូនស្រីសំណាប់ចិត្តតែម្ដងព្រមទាំងបាននាំគ្នាដើរលំហែកាយតាមទីដិតទីឆ្ងាយមិនដែលដាច់នោះឡើយមើលទៅគួរឲ្យចំណែនខ្លាំងណាស់ពិសេសលើបរិយាកំពុងតែមានផ្ទៃពោះកូនទី2បានជាង7ខែដែលជាស្វាមីក្រោយធ្វើឲ្យអ្នកទាំងពីររំភើបចិត្តអស់ស្ទើរហោះព្រោះការប៉ងប្រាថ្នារបស់ខ្លួនបានសម្រេចយ៉ាងណាមិញកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2022លើបរិយាត្រូវស្វាមីជូនដល់មន្ទីរពេទ្យដើម្បីត្រៀមសម្រាប់កូនលើកទី2អស់ពេកដល់ឋានៈទាំងប្តីទាំងប្រពន្ធបាននិយាយថារំភើបគេងអត់លក់ទេបងប្អូនបងប្អូនអើយម៉ាមីណាខ្លះយល់អារម្មណ៍មួយនេះប៉ាប៉ាក៏គេងអត់លក់ដែរបងប្អូនថ្ងៃកើតកំភ្លេចទៅលេងម៉ាមីនៅឯពេទ្យផងចិត្តខ្លាចជាឪពុកគេហើយលោកកំហៀងក៏បានទម្លាយពាក្យបែបនេះថាអាការៈប្រពន្ធប្លែកៗកូនចេះតែសង្កោមចុះហើយធ្លាក់ទឹកព្រីសង្ស័យតែថ្ងៃនឹងហើយមើលទៅសូមពាក្យជូនពរម្នាក់មួយម៉ាត់ផងបងប្អូនសូមឲ្យម្ដាយនិងកូនមានសុខភាពល្អនិងសុវត្ថិភាពបងណាយេចិត្តបានមើលមកកូនប្រុសហើយនៅថ្ងៃទី12ខែ12វេលាម៉ោង9នាទីព្រឹកគឺបានឃើញមកកូនប្រុសខ្ញុំហើយយេស្អែកព្រឹកឡើងគឺអ្នកគ្រូពេទ្យឲ្យគាត់ចូលសម្រាកនៅក្នុងបន្ទប់វះកាត់ហើយសូមជូនពរម្នាក់មួយផងបងប្អូនយ៉ាងណាមិញនៅព្រឹកនេះដែរអ្នកនាងលើបរិយាបានបង្ហោះរូបថតអមមួយស្លឹកថាពិបាកចិត្តណាស់បងប្អូនអើយបើគ្មានសរសៃចាក់អញ្ចឹងថ្ងៃដែលខ្ញុំរងចាំថ្ងៃទី12ខែ12ឆ្នាំ2022វេលាម៉ោង 9:00 នាទីព្រឹករីករាយនឹងស្វាគមន៍កូនប្រុសរបស់ប៉ាប៉ាអូនឈ្មោះថាហៀងអារិយាផាយុឥឡូវអូនចាញ់មកមើលពិភពលោកយើងហើយលោកតាលោកយាយអំពូមីងសូមពាក្យជូនពរម្នាក់មួយម៉ាត់ផងប៉ាប៉ាសូមអរគុណប្រពន្ធសម្លាញ់ខ្លាំងណាស់សម្រាប់ការលះបង់បាទប្រិមិត្តនេះគឺតកតើងនឹងអ្នកនាងលើបរិយាបានសម្រាប់កូនហើយឃើញថាសុខភាពល្អទាំងម្ដាយទាំងកូនអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះ